តើអ្វីទៅជាកម្មវិធី TrueMoney? TrueMoney App ជាកម្មវិធីទូរស័ព្ទដៃដែលនឹងផ្លាស់ប្ដូរទូរស័ព្ទអ្នកឲ្យទៅជាកាបូបលុយសម័យថ្មីកាន់តែចំណេញកាន់តែស្រួលលោកអ្នកអាចធ្វើការផ្ញើលុយទៅមករវាងគណនីទៅលេខទូរស័ព្ទនិងផ្ទេរប្រាក់ទៅមកជាមួយនឹងធនាគារដៃគូបញ្ចូលលុយទូរស័ព្ទបង់វិក័យប័ត្រចាយលុយជាមួយនឹងដៃគូអាជីវកម្មជាពិសេសទិញសំបុត្រកុនដំបូងបំផុតនៅកម្ពុជាអ្នកណាក៏អាចប្រើប្រាស់ TrueMoney App បានដែរដោយគ្រាន់តែទាញយកពី App Store និង Play Store ហើយចុចឈ្មោះជាមួយនឹងលេខទូរស័ព្ទរបស់អ្នកជាការស្រេច TrueMoney បណ្ដាញភ្នាក់ងារផ្ទេរប្រាក់ច្រើនជាងគេបំផុតនៅកម្ពុជានិង TrueMoney App កម្មវិធីចាយលុយកាន់តែចំណេញកាន់តែស្រួល